ស្អាតបាតមកហើយណា មកយកដៃបងប៉ះអែលគ្នាចឹង ចាឯងវាមិនក៏ធំកាងសបាម៉េះពូឯងសោះហ្នឹងប៉ះបាន ពូក៏ដោយគាត់មិនទាន់មានគ្រួសារផងហើយគាត់មកលេងគ្នាកំមុំមកលោកដៃលូកប៉ះគ្នាស្ទាបគ្នាអញ្ចឹង មួយនៅខាងក្រោយនេះធ្វើការអីចំណាប់ចំនួននេះមើលទៅ អូយកូននឹងចំណាប់ណាស់ហាក់អត់សូវចេះនិយាយស្ដីទេ ឥឡូវចេះទៅមិនឲ្យមកនៅមួយខ្ញុំមកអី ចាំមានស្អីមិនដែរវីតាមកនៅមួយអ៊ំអត់ អត់មានទៅដល់ណាណីទេ បាក់អញញាក់ ពួកឯងចង់រកអ្នកមកនៅជាមួយពួកឯងរកខ្លួនឯងទៅ ទេអញឃើញបងក៏ប្រកែរមនុស្ស ហើយម៉ែខ្ញុំមើលស្អីស៊ីឈ្នួលរកអ្នកនៅជាមួយពួកឯងមានក្រុមហ៊ុនអីអ្នកបម្រើតាមផ្ទះអីពួកឯងទេតាក់តងគេទៅ គាត់មនុស្សស្រីគាត់មនុស្សស្រីគាត់ប្រកែរជាង ស្រីប្រុសអីរកតាក់តងគេទេគេយកមកនៅជាមួយបោះជូតអីហ្នឹង ហើយនិយាយតិចតិចអត់បានទេចាំបាច់ស្រែកខ្លាំងខ្លាំងអញចង់ខ្សោយបេះដូង អីអជីវធម៌ពេកពូគេកំពុងតែនៅបម្រើផ្ទះខ្ញុំមកសុខពួកឯងហៅទៅនៅផ្ទះពូ បោះម្ដុំម្ដុំហ្នឹងក្មួយវាសើធលីពូទឹមមកនៅមិនតាន់បានបុកហ្នឹងនេះបានម្ដុំហ្នឹងជួយ ហើយពូធ្វើអីក្មេងហ្នឹង ធ្វើអីឲ្យក្មួយបោះ បោះស្អីមកឃើញធ្វើអីឡង់អីសបើម៉េះ ឯឡងស្អីហើយគិតដល់ណាដល់ណីហ្នឹង អូនធ្វើអីអនឯងវីតា មានណាខ្ញុំខំបោះលើទូនេះតា អូនឯងបោះមែនតែគាត់មករកបន្លំនេះពីក្រោយ គេអើយអាណាទៅធ្វើស្អីបើមនុស្សពេញផ្ទះនេះ មនុស្សពេញផ្ទះតែពួកឯងនាំគ្នាមកបន្ទប់តែពីរនាក់អត់ប្រាប់ខ្ញុំអញ្ចឹងគេអ្នកនៅផ្ទះជាមួយខ្ញុំពួកឯងត្រូវប្រាប់ថាណែឥឡូវឯងនាំមកបោះបន្ទប់បោះអីស្រួលខ្ញុំមកមើល ឥឡូវសួរក្មួយអញធ្វើអីខ្លះ គ្នាមិនហ៊ាននិយាយអូ អើលើដៃថ្លៃព្រះ គិតទៅប្អូនអញមិនសមលុយទិញផ្ទះនៅពេញទៅតែបាន មិនដែរបងបុរីថៃជូនគ្រីគេល្អឯង អូស្អាតណាស់នេះ នេះអសដីធំមានកន្លែងដើមផ្កាអីផង ហ្នឹងហើយ មួយជនណាគេចូលលឹបលោលឹបលោហ្នឹង អូណែ អ្នកនៅជាមួយបងហ្នឹងណា អូមិនក៏មិនហៅចូលមក គ្នាមិនហ៊ានចូល ហៅមក ពីតាចូលមក អើចូលមកគាត់ មកក្មួយមក អ្នកជំរាបសួរពូ អើយស្អាតបាតមកហើយណា មកយកដៃបងប៉ះអែលគ្នាចឹង ចាឯងវាមិនក៏ធំកាងសបាម៉េះពូឯងសោះហ្នឹងប៉ះបាន ពូក៏ដោយគាត់មិនទាន់មានគ្រួសារផងហើយគាត់មកលេងគ្នាកំមុំមកលោកដៃលូកប៉ះគ្នាស្ទាបគ្នាអញ្ចឹង អើយគ្រាន់តែប៉ះប៉ុណ្ណឹងវាដែរស្អីចាប់ឯងប៉ះចេះបាន ទៅបានហើយបានហើយតោះនាំវាទៅក្នុងហើយក្តៅណាស់មក លក្ខណៈបន្លំមកម៉ែ បន្លំទៅមកឃើញវាស្អាតចូលមក អូ មិនដែរបង អីយើកន្លែងទទួលភ្ញៀវនេះក៏ស្អាតម៉េះ ហ្នឹងហើយ អើយគ្រាន់តែចូលមកនោះមានអារម្មណ៍ចង់នៅហ្មងណា ហើយពូនៅបរិយាថៃឈុនគ្រីហ្នឹងនេះទូតាំងចេះអីគេថែមឲ្យម៉េច ណែគេថែមឲ្យទូតាំងបន្ទប់ទទួលភ្ញៀវមួយទូតាំងទូទស្សន៍មួយទៀត អូ នៅចង្ហាដៃក៏កាន់តែស្អាតមក ចា មកមក ក្រានបាយស្អាតទេ បាទ តោះតោះ មិនបាច់អស់លុយយើងធ្វើទេម៉ែ នេះចង្ហាបាយបង អូ ស្អាតហើយនេះ អើ អូយចុះទូចក្រានបាយនេះគួរស្អាតទេស្អាតម៉េះ ពួកឯងធ្វើខ្លួនឯង អត់ទេទូចក្រានបាយលើក្រោមហ្នឹងបុរីគេថែមឲ្យ អញ្ចឹង នេះអាបើសិនបោកផ្សែងហ្នឹងក៏គេថែមឲ្យដែរ ម៉ាស៊ីនបូមផ្សាយនេះគេថែមឲ្យទៀត បាទ គេថែមឲ្យអត់មានបើអស់លុយធ្វើទេនេះ ហ្នឹងហើយ ចុះតាមបន្ទប់គេមានថែមអីអ អូ ត់ អឺម៉ាស៊ីនទឹកក្តៅទឹកត្រជាក់4គ្រឿង ច្រើន ហើយលើផុតហ្នឹងអាស្តេនស្តុកទឹក1000លីត្រទៀតគេថែមឲ្យទៀត អីយ៉ា ម៉ូសិនគេថែមមិនថែមហ៎ បងបងអង្គុយលេងសិនណាចាំមកទិញអីញ៉ាំ អឺអឺ បងបង ឥឡូវសំតាមបំណងហើយណាចង់បានផ្ទះនៅពេញឥឡូវបានផ្ទះនៅពេញហើយប៉ុន្តែនៅអស់លុយមកតាំងទៀត អត់លុយរឿងអីបង កាត់ប្លង់រឹងហ៎ អូអត់ទេប្លង់រឹងបុរីគេកាត់ឲ្យ free ហ្មងហើយថែមម៉ាស៊ីនត្រជាក់ឲ្យ5គ្រឿងទៀតនោះ អញ្ចឹង បាទបើបងឯងចង់មកនៅតន់ឥឡូវហ្នឹងគេកាត់ឲ្យ free ហើយគេថែមម៉ាស៊ីនត្រជាក់ឲ្យ5គ្រឿងហ្នឹងរហូតដល់ចុងខែ6 អូហើយញ៉ៃអញ្ចឹង មិនមកនៅមួយខ្ញុំហ្មងហ្មង ហ្នឹង តន់គេ ហើយចាំ free មើល ឲ្យ ឥឡូវចេះផ្ទះមានហើយឥឡូវហ្មងគិតគូររកប្រពន្ធរកកូនហើយអាយុច្រើនហើយ អូមិនតន់ចង់បានទេបងនៅធ្វើការធ្វើងារអីសិនខ្ជិលណាស់ ត្រូវយកទៅ ប៉ុន្តែចេះដែរចង់រកអ្នកនៅជាមួយម្នាក់ដែរ អញ្ចឹងអា បងមួយនៅខាងក្រោយនេះធ្វើការអីចំណាប់ចំនួននេះមើលទៅ អូយកូននឹងចំណាប់ណាស់ហាក់អត់សូវចេះនិយាយស្ដីទេ ឥឡូវចេះទៅមិនឲ្យមកនៅមួយខ្ញុំមកអី ចាំមានស្អីមិនដែរវីតាមកនៅមួយអ៊ំអត់ អត់មានទៅដល់ណាណីទេ បាក់អញញាក់ ពួកឯងចង់រកអ្នកមកនៅជាមួយពួកឯងរកខ្លួនឯងទៅ ទេអញឃើញបងក៏ប្រកែរមនុស្ស ហើយម៉ែខ្ញុំមើលស្អីស៊ីឈ្នួលរកអ្នកនៅជាមួយពួកឯងមានក្រុមហ៊ុនអីអ្នកបម្រើតាមផ្ទះអីពួកឯងទេតាក់តងគេទៅ គាត់មនុស្សស្រីគាត់មនុស្សស្រីគាត់ប្រកែរជាង ស្រីប្រុសអីរកតាក់តងគេទេគេយកមកនៅជាមួយបោះជូតអីហ្នឹង ហើយនិយាយតិចតិចអត់បានទេចាំបាច់ស្រែកខ្លាំងខ្លាំងអញចង់ខ្សោយបេះដូង អីអជីវធម៌ពេកពូគេកំពុងតែនៅបម្រើផ្ទះខ្ញុំមកសុខពួកឯងហៅទៅនៅផ្ទះពូ អើយឃើញគេ ក្មេងវាស្រួល មិនស្រួលមិនពួកឯងឲ្យឃើញក្មេងអត់បានហ្មង តែឥឡូវសួរចិត្តគេសិនតើគេចង់នៅឬក៏អត់ គ្នាមិនហ៊ាននិយាយមកគេអូនមកអត់ទេពួកឯងចង់នៅទៅរកក្មេងណាផ្សេងទៅអត់តាមនេះ ពូចុះអាហ្នឹងវាកាងឆ្អឹងសម្បើមហ៎បង ហើយកាងឆ្អឹងវិញចឹងហើយ អូចឹងត្រូវបោះឡើងណាខ្លះ នេះបោះម្ដុំម្ដុំហ្នឹងក្មួយវាសើធលីពូទឹមមកនៅមិនតាន់បានបុកហ្នឹង ចា នេះបានម្ដុំហ្នឹងជួយ ហើយពូធ្វើអីក្មេងហ្នឹង ធ្វើអីឲ្យក្មួយបោះ បោះស្អីមិនឃើញធ្វើអីឡង់អីសម្បើមហ៎ ឯឡងស្អីហើយគិតដល់ណាដល់ណីហ្នឹង អូនធ្វើអីអនឯងពីតា មានណាខ្ញុំខំបោះលើទូនេះតា អនឯងបោះមែនតែគាត់មករកប្រឡំនេះពីក្រោយ ចេះអើយអាណាទៅធ្វើស្អីបើមនុស្សពេញផ្ទះនេះ មនុស្សពេញផ្ទះតែពួកឯងនាំគ្នាមកបន្ទប់តែពីរនាក់អត់ប្រាប់ខ្ញុំអញ្ចឹងគេអ្នកនៅផ្ទះជាមួយខ្ញុំពួកឯងត្រូវប្រាប់ថាណែឥឡូវឯងនាំមកបោះបន្ទប់បោះអីស្រួលខ្ញុំមកមើល ឥឡូវសួរក្មួយតែធ្វើអីខ្លះ គ្នាមិនហ៊ាននិយាយបើពួកគ្នាកំពុងអោនមុខគ្នាបែបនោះពួកឯងមកពីក្រោយអញ្ចឹង ត្រង់កាងអ្នកនៅជាមួយសម្ អេខ្ញុំខាងអញ្ចឹងហើយអ្នកនៅជាមួយខ្ញុំពូមកបាច់ទៅបោះបាច់អីទេគាត់បោះខ្លួនគាត់ពួកឯងថ្ងៃក្រោយយកឈ្នួលខ្ញុំប្រើប្រាប់ខ្ញុំ បងណាដូចចង់មកនៅបុរីនឹងចិត្តខ្លួនឯងដែរហ្នឹងណា មែនតើបងមូមកនៅបូរីថៃជុនគ្រីនឹងជាមួយខ្ញុំហ្មងមក អូមែនហ្នឹងបើថានេះជូនបងទៅកន្លែងការិយាល័យគេសួរព័ត៌មានតិចមើល តើមានអីខ្ញុំជូនតើឥឡូវ អឺតោះមកប្រែកអាប្រែកចាហ្នឹងវាទៅណាវា ហូបផ្ទះប៉ុណ្ណឹងវាទៅណាវា ទេវាមិនឃើញអាប្រែកអើយអាប្រែកមកទៅមើលវាតិចមើល ដែរបង អត់អីមិនធ្ងន់ពេកមកសៀននេះ ហើយនេះ អូមកនៅកំពុងទៅពាក់គ្នានឹងសោះចឹងបានអញហៅមិនលឺសោះផ្ទះប៉ុណ្ណឹង ថៃម៉េច អូចឹងតើបានគេកាងណាស់ឯងទើបយល់ កាងកាងអីពូឲ្យថៃម៉ាក់ ណែជូនម៉ាក់ទៅកន្លែងនោះការិយាល័យគេនោះទៅសួររឿងផ្ទះរឿងសបាយនេះអត់ចង់បានទេអី មកពូនាំទៅ ម៉ែមួយពូទៅខ្ញុំ អត់ នៅ ទេទៅទាំងអស់គ្នា ទៅទាំងអស់គ្នាមកឯងនៅទៅ មិនបើពីរនាក់នៅចាំផ្ទះទៅថៃ ណត់ទេមិនបាច់ទេមក មក មកទាំងអស់គ្នា មកវាតាមមក គាត់នឹងជុំក៏ចាប់បាច់ទៅតែម្ដង4 5នាក់ដែរបូរីថៃឈុនគ្រី The Golden Park គឺមានទីតាំងស្ថិតនៅលើផ្លូវ2011ភូមិច្រេះសង្កាត់គូក្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញ3នាទីតែប៉ុណ្ណោះបាទពីផ្សារទំនើប Eon 2និងផ្សារ Macro បាទទល់មុខសាលាអន្តរជាតិ ASEAN Home បាទសម្រាប់ការទិញផ្ទះវិញបងប្អូនទាំងអស់គ្នាគឺបងប្អូននឹងទទួលបាននៅទូតាំងទូរទស្សន៍បាទទូតាំងបន្ទប់ទទួលភ្ញៀវទូចង្ក្រានបាយលើក្រោមបាទម៉ាស៊ីនបឺតផ្សែងម៉ាស៊ីនទឹកក្តៅត្រជាក់4គ្រឿងស៊ីតែនទឹក1000លីត្រ promotion គឺថាចាប់ពីថ្ងៃនេះដល់ចុងខែមិថុនាថែមជូនបន្ថែមបាទម៉ាស៊ីនត្រជាក់5គ្រឿងបាទហើយនឹងការ free ការកាត់ប្លង់រឹងផងដែរបាទហើយបង់រំលោះគឺថាងាយស្រួលណាស់បងប្អូនទាំងអស់គ្នាបាទគឺបង់រយៈពេល12ខែដោយគ្មានការប្រាក់បាទ អរគុណណាស់ដែលជូនមើលផ្ទះមើលអីណាយើងចិត្តបានមកនៅចិត្តគ្នាឆាប់ឆាប់ហ្នឹងហើយ ឆាប់មកបងបានគ្នា ហ្នឹងហើយបងទៅវិញណា អឺទៅចោះ ជំរាបលាពូ ណែក្មួយយកលុយចាយខ្លះទៅខំបោះខំជូតឲ្យពូណែ អត់អីទេពូ យកទៅ អេតាកុំយក អូយគ្នាខំជួយពូនេះឲ្យ បាច់ទេលុយដល់20ម៉ឺនខ្ញុំមានសមត្ថភាពឲ្យឈ្នួលខ្ញុំហើយ ឲ្យគ្នាទិញអីញ៉ាំ អូយបាច់ទេផ្ទះខ្ញុំសបោអីញ៉ាំហើយមកឲ្យលុយនេះគោបំណងអត់ល្អហ្មងឯពួកឯងនឹងខូច អូហានេះកាងនោះកាងវើយ